សកលវិទ្យាល័យព្រះសីហមុនីរាជាបាទពុកម៉ែបងប្អូនប្រិមិត្តអគ្នាបាទសូមជួយចេះសាមអ្នកមួយសាប់ស្ក្រាបវិជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបាទជាបន្តទៀតប្រចាំថ្ងៃក៏សូមតាមដានជាមួយខ្ញុំបាទដោយតទៅនេះអ្នកអគ្នាលីហួរអគ្គនាយកក្រុមហ៊ុនលីហួរគ្រប់ចូលរួមបរិច្ចាគថវិកាសំទោសបរិច្ចាគទឹកប្រាក់ 50,000 ដុល្លារសម្រាប់សាងសង់អគារថ្មីនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាដែលមានទីតាំងស្ថិតនៅវត្តធម្មយុត្តស្ថិតខណ្ឌដូនពេញរាជធានីភ្នំពេញការចូលរួមបរិច្ចាគថវិការបស់អ្នកអង្គញា នឹងលោកជំទាវដើម្បីតាមការអំពាវនាវរបស់សម្ដេចសង្ឃព្រះមហាសង្ឃរាជបុគ្រីដើម្បីកសាងអគារសិក្សាថ្មីនៃពុទ្ធិកសកលវិទ្យាល័យព្រះសីហមុនីរាជាសម្រាប់បណ្ដុះបណ្ដាធនធានមនុស្សទាំងផ្នែកពុទ្ធិកនិងអាណាចក្រឲ្យកាន់តែច្រើន ឡើងក្នុងចូលរួមអភិវឌ្ឍជាតិបាទពុកម៉ែបងប្អូនបាទប្រិយមិត្តអរគ្នាទឹកចិត្តដ៏ថ្លៃថ្លារបស់អ្នកអង្គញាបាទលីហួរបានបរិច្ចាគនៅថវិកាចំនួនបាទ 50,000 ដុល្លារដើម្បីកសាងបាទអគារពុទ្ធិកបាទសិក្សាថ្មីនោះបាទចំចប់នៃព័ត៌មាននេះ រកកំហុសខុសឆ្គងទាំងឡាយឬក៏មានពាក្យបាក់លើកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មានទាំងស្រុងនោះគឺសូមមេត្តាខន្តីនិងអភ័យទោសបាទសូមអរគុណសូមជម្រាបលា